ថ្ងៃនេះនាំបងប្អូនមកមើលកន្លែងសារមន្ទីរយន្តហោះអ្នកនរគ្នាសម្រាប់សារមន្ទីរយន្តហោះនេះគឺគេមានតាំងតាំងពីដើមមកថាយន្តហោះហ្នឹងបង្កើតរបៀបម៉េចអីរបៀបម៉េចចឹងណាយន្តហោះដំបូងអីចឹងណាហើយកន្លែងនេះខ្ញុំថតបាននិយាយទៅយន្តហោះកាលពីមុនអ្នកនរគ្នានេះគេធ្វើឡើងណាមានកង់ពីក្នុងចឹងទៅធាក់ឲ្យវាទៅមុខដើម្បីតរាំងស្នាប់ឲ្យវាហោះចឹងណាហ្នឹងគឺជារូបថតយន្តហោះដែលពីសម័យដំបូងដំបូងដែលគេបង្កើតយន្តហោះអ្នកនរគ្នាមើលទៅអត់គួរឲ្យជឿថាវានឹងអាចហោះបានហើយនឹងអភិវឌ្ឍខ្លួនមកដូចសព្វថ្ងៃហ្នឹងឯអ្នកនរគ្នាហើយនេះគឺជាយន្តហោះម្នាក់ឯងអញ្ចឹងណារបៀបថាគេហៅកតុំរួយអញ្ចឹងមើលអ្នកនរគ្នាមនុស្សនៅបើកពីមុខម្នាក់ឯងអញ្ចឹងណាហើយមានស្លាបតដាងចុះតដាងឡើងអញ្ចឹងអាចហោះបានអញ្ចឹងណាពេលម្ដង museum ក្នុងសារមន្ទីរយន្តហោះនេះខ្ញុំគិតថាចេះអូពិតជាលយមែនអ្នកនរគ្នារបៀបថាឲ្យតែមានកំណត់ឲ្យតែយើងគិតថាឆ្នៃអ្វីចង់ធ្វើអ្វីអញ្ចឹងណាគឺត្រូវការការព្យាយាមដើម្បីឲ្យវាសម្រេចបានដូចសេចក្តីបំណងអញ្ចឹងណាហើយសម្រាប់នេះគេមានយន្តហោះដែលធ្វើអំពីឈើពីអីអញ្ចឹងណាដែលអ្នកស្រាវជ្រាវពីមុនពីមុនគាត់បានស្រាវជ្រាវបន្សល់ទុកឲ្យយើងមើលអីចឹងណាហើយរចនាមកដល់សប្តាហ៍ថ្ងៃនេះគឺជាយន្តហោះដែលមានលឿនលឿនជាងសំឡេងទៀតអ្នកនរគ្នាគិតទៅការវិវត្តលឿនមែនតើត្រឹមតែរយៈពេលប្រហែលជា100ឆ្នាំបន្តិចបន្តួចចឹងណាហើយនេះគឺជាយន្តហោះដែលបានទៅទម្លាក់គ្រាប់បែកនៅប្រទេសកម្ពុជាយើងអ្នកនរគ្នាគឺគេបានដាក់បន្សល់នៅនឹងចឹងណាហើយនៅក្នុង map នេះក៏គេបានសរសេរថាគេបានតម្លាក់លើទឹកដីណាខ្លះនៅប្រទេសកម្ពុជាដែរអ្នកនរគ្នានៅក្នុងសារមន្ទីរនេះគេនិយាយទៅគេតាំងយន្តហោះដែលតាក់ទងជាមួយនឹងការធ្វើសង្គ្រាមទៅប្រទេសណាប្រទេសណាខ្លះគឺគេមានរាយរាប់នៅក្នុងនឹងអញ្ចឹងណាអ្នកនរគ្នាហើយមានយន្តហោះយោធាយន្តហោះស៊ីវិលនេះគឺជាយន្តហោះរបស់ជប៉ុនអ្នកនរគ្នាហើយគេបានរាយរាប់ហើយនៅក្នុងហើយគេមិនមែនតាំងតែយន្តហោះដែលបានតម្លាក់គ្រាប់បែកនៅខ្មែរទេគឺមានយន្តហោះផ្សេងផ្សេងទៀតដែលបានទៅធ្វើការទម្លាក់គ្រាប់បែកនៅប្រទេសផ្សេងផ្សេងនានាអញ្ចឹងណានេះគឺតាក់ទងមួយនឹងយានអវកាសអ្នកនរគ្នាអឺប៉ុន្តែគេសម្រាប់ឲ្យកូនក្មេងចូលមើលលេងអីអញ្ចឹងណាគេធ្វើដូចយានអវកាសមែនតើអញ្ចឹងថាក្នុងនោះមានអីមានអីអញ្ចឹងណាហើយនេះកូនខ្ញុំដើរចូលទៅមើលអ្នកនរគ្នានិយាយពីថាមុនដំបូងក្លាហានចង់ចូលមើលបន្ទាប់មកដូចធុងឆ្ងល់ដែរដល់ពេលកន្លែងនេះវិញតាក់ទងមួយយានអវកាសដែលនៅឋានប្រចានអ្នកនរគ្នានេះគឺជាឡានដែលគេចូលជិះនៅលើឋានប្រចានហ្នឹងណាអ្នកនរគ្នាហើយបន្ទាប់ហើយគឺគេមានជាផ្ទាំង LED រាយរាប់ថាគេធ្វើអីគេខ្លះនៅឋានប្រចានហើយនេះគឺជាបំណែកដែលយានអាកាសយាននឹកចុះមកវិញណាអ្នកនរគ្នាគឺដែលគេនៅក្នុងហ្នឹងហ៎ហើយគេបាញ់តម្លាក់ចុះមកវិញហ្នឹងណាឡៃនេះគេដាក់ផ្ទាំង LED ដែលថាគេបង្ហោះយានអវកាសទៅភពព្រះច័ន្ទហ្នឹងណាអ្នកនរគ្នាហើយនេះគឺជាភពព្រះច័ន្ទដែលយើងថតដែលគេថតពីលើមេឃមកគឺគេហៅភពនៅទុះហ្នឹងណាអ្នកនរគ្នាហើយនៅនេះគេតាក់ទងជាមួយនឹងយានអវកាសហើយនេះគឺជាយានអវកាសដែលគេបានយកចុះពីលើមេឃមកអ្នកនរគ្នាហើយមានរូបគំនូរយានអវកាសអាកាសយាននឹកទាំងអស់ហ្នឹងអ្នកនរគ្នាសម្រាប់កន្លែងនេះគេតាំងពិព័រណ៍ជាមួយនឹងសម្ភារៈដែលបានយកចុះពីឋានប្រច័ននឹងមកវិញណាអ្នកនរគ្នាហើយនេះគឺជាម៉ាស៊ីនបញ្ជាអីអញ្ចឹងណាហើយគេមានរាយរាប់ដូចកន្លែងដាក់អក្សរថានឹងជាអីជាអីអញ្ចឹងណាហើយឥឡូវពួកខ្ញុំចេញមកវិញណាអ្នកនរគ្នាOK វីដេអូនឹងមានតែប៉ុណ្ណឹង bye bye.